ថ្ងៃនេះខ្ញុំកាត់អាត្មាភាពនឹងលើកយកប្រសូតមួយដើម្បីទូពិតប្រគេនជម្រាបចាជូនញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបតកតងទៅនឹងរឿងយៈញោមរឿងយៈស៊ីកំហឹងជាហាយៈស៊ីសេចក្តីក្រោតជាហាយៈនឹងឈ្មោះថាកោធៈញោមណាឈ្មោះថាកោធៈភៈខយៈ កោធៈភៈខយៈមានន័យថាយៈដែលស៊ីសេចក្តីក្រោតជាអាហារព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងបៃតកខ្មែរយើងលេខ30ញោមណាបៃតកខ្មែរយើងលេខ30ហ្នឹងទំព័រ298ដល់301ព្រះអង្គលោកសម្ដែងថាក្នុងកាលដ៏យូរលង់ណាស់មកហើយគឺមានយៈមួយខ្មៅពោះកប៉ោង មានធំក្បាលរៀងតែតិចតិចហ្នឹងញោមមកធំថ្មិញធំមិនដឹងជាមកពីណាហ៊ានទៅអង្គុយលើអាសនៈរបស់ព្រះអិនអង្គុយលើអាសនៈរបស់ព្រះអិនណាញោមអង្គុយលើបល្ល័ងរបស់ព្រះអិនណាបល្ល័ងតិចរបស់ព្រះអិនអីណាដល់ពេលអញ្ចឹងពួកទេវតាទាំងឡាយហ្នឹងអត់ទាន់ទៅប្រាប់ព្រះអិនទេទេបុត្រទេវតាថាអាយៈមកពីណាយេអារេអាចឹងរៃ អាយ៉ាក្នុងកាន់តែធំឡើងណាថាអាយ៉ាឈួតនេះមកពីណាណារៀងបបាក់មើលអាក្រក់មើលពស់ឡើងកប៉ោងដូចហ៊ីងក្បាលតែពេកមុខដូចជាកោមុខមាត់ឡើងជាវ៉ែបវ៉ែបអញ្ចឹងណាខ្មៅងីងដូចហ៊ីងទៅអង្គុយស្បាបនៅលើបល្ល័ងពេជ្ររបស់ព្រះអិននឹងដល់ពេលទេវតាទេបុត្រទាំងឡាយថាយេអាយ៉ានេះ អត់មានកេរខ្មាស់ទេណោះកន្លែងនឹងយើងទេបុត្រទេវតាដានឹងមិនដែលទៅហ៊ានទៅឈរចិត្តផងមិនថាឡើយទៅអង្គុយតែឈរចិត្តនឹងមិនចង់ទៅហ៊ានឈរចិត្តជាបល្ល័ងរបស់អ្នកមានបុណ្យដែរហើយចុះអាយៈអត់កំណត់ឯងមកពីណាដល់កាន់តែជេរកាន់តែស្ដីឲ្យថាយីអាយៈនេះណាគ្មានស្គាល់ទៀបខ្ពស់មែនណាដល់ពេលគេកាន់តែជេរកាន់តែស្ដីឲ្យអាយៈនោះកាន់តែធំឡើងធំឡើងមានពលឹងកាន់តែភ្លឺឡើងភ្លឺឡើងកាន់តែរីកមានធំឡើងធំឡ
ទៅយកស៊ីសេចក្តីកោតជាហាយើងកាន់តែស្ដីឲ្យកាន់តែខឹងកាន់តែជាអយៈហ្នឹងអយៈហ្នឹងកាន់តែបានចិត្តកាន់តែរីកមានកាន់តែធំកាន់តែសប្បាយចិត្តឡើងអញ្ញឹមឃើមដឹងឃើមពងើយនឹងមុខឡើងអញ្ញឹមយល់ណានឹងហើយដល់ពេលអញ្ចឹងទៅទេបុត្រហ្នឹងទៅប្រាប់ប្អូនបើបុត្រសកៈទេវរាជមានអយៈមួយមកពីណាទេព្រះអង្គខ្លាមធំហ្នឹងហ៊ានទៅអង្គុយលើបល្ល័ង្កពេជ្ររបស់ព្រះអង្គ ឲ្យមៀតវាខ្មៅក្បាលតពេចណាមុខធំដូចជាកូនហើយកាន់តែខឹងកាន់តែជេរវាវាកាន់តែរីកមៀតកាន់តែធំកាន់តែសបាយឡើងព្រះអង្គណាសូមយើងព្រះអង្គទៅដេញអយៈនឹងចេញហ្នឹងពួកទូបង្គំធ្វើយ៉ាងម៉េចក៏វាខ្លាចដែរណាបានសកៈទេវរាជទៅដល់សកៈទេវរាជជប់ញោមជប់បាយជប់មហូបជប់ចំណីណាសកៈទេវរាជលិទ្ធជង្គង់ថាលោកបងយៈអើយណែអញ្ជូន ลูกบองยะอ้ายปิซาទៅบองยะอ้ายអង្គុយទៅសំមើលអញ្ចឹងទៅសំមកដូចហ៊ីងនៅលើបលាំងពេជ្រអញ្ចឹងបងយะអ้ายស្អាតណាដល់ពេលប្រអិនដល់សាររូបរាងពណ៌នីអំពីសេចក្តីល្អរបស់អាយៈហ្នឹងវាមានស្ដាប់បានណាអាយៈហ្នឹងវាកាន់តែទូទៅទូទៅនិយាយពាក្យផ្អែមល្ហែមពាក្យពីរោះពិសាអាយៈហ្នឹងវាមានទៅស្ដាប់បានណាវាមានទៅចូលចិត្តណា វាគិតតែស្រែកអូយយយអូយយយវាគិតថាអូយយើងចូលចិត្តទេយើងចូលចិត្តទេកុំនិយាយពាក្យផ្អែមចេះតែរួញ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 ទូចទូចទូចបាត់ឆឹងទៅរំងហ្នឹងញាតិញោមបានសកៈទេវរាជថាងណារឿងប៉ាន់ប៉ាន់ហ្នឹងរឿងអីអាចឲ្យយើងនឹងមានសេចក្តីក្រោតបានបើយើងខំសន្សំបុណ្យកាលនៅឋានមនុស្សហ្នឹងសន្សំបុណ្យរក្សាសេចក្តីក្រោតហ្នឹងមិនឲ្យក្រោតខឹងមិនខឹងសម្បានអ្នកដទៃប្តេះប្តា រឿងអីតើណាអយៈកពេកកពុកប៉ុណ្ណឹងមកធ្វើឲ្យយើងនឹងបញ្ចេញសេចក្តីក្រោតទៅខឹងក្រោតជាមួយជាអត់បានការនឹងទៅបានមិនខុសអីអំពីអីសីមិនខុសអីអំពីសីហៈទៅឆ្លោះជាមួយនឹងជ្រូកព្រៃទេវាគ្មានខ្លឹមសារហ៊ានបញ្យល់ទេអយៈហ្នឹងលាយបាត់ទៅណាញាតិញោមរឿងហ្នឹងត្រឡប់មកវិញយើងបានជ្រាបថាមនុស្សបច្ចុប្បន្នយើងមានច្រើនប្រភេទណាមនុស្សបច្ចុប្បន្នតើបានជេរគេបានខឹងគេបានសប្បាយចិត្ត ហើយមនុស្សខ្លះក៏បានញ័យដើមគេក៏បានមិលគុណគេបានខ្លួនឯងរស់នៅបានសុខហើយអ្នកខ្លះបានជេរកូនបានជេរចៅពេលព្រឹកទេបាយអត់ឆ្ងាញ់ហ្នឹងអញ្ចឹងវាមានច្រើនប្រភេទដូចអញ្ចឹងមនុស្សដែលប្រកែកខឹង
មនុស្សដែលប្រកាយជេរគេអានឹងប្រៀបដូចដូចយកយកពោះកប៉ោងហ្នឹងញោមយកពោះកប៉ោងក្នុងបៃដកខ្មែរយើងលេខ30ទំព័រមកភាពលើកឡើងហ្នឹង298ដល់301ហ្នឹងញោមទៅបើកមើលទៅឃើញអាអាត្មាភូតទេរឿងហ្នឹងសិក្សាស្រាវជ្រាវញោមមិនមែនចេះតែនិយាយទេណាគាត់អាត្មាភាពអធិប្បាយបញ្ចេញបញ្ចូលខ្លះដើម្បីឲ្យញាតិញោមស្ដាប់ទៅបានន័យថាចូលចិត្តតែម្ដងហ្នឹងឯងញោមណារឿងណាកោធៈភខយៈយៈដែលស៊ីចំណីជាអាហារហ្នឹងមានប៉ុណ្ណឹងប្រៀបបីដូចជាមនុស្សដែលចូលចិត្តខឹងចូលចិត្តជេរអ្នកណាក៏ជេរមិនដឹងគុណគេមិនដឹងគុណម៉ែមិនដឹងគុណឪមិនដឹងគុណពុទ្ធសាសនាហ្នឹងសូមអរគុណនិងសូមអរគុណ